Ê, chui ni lá nó. Việc yên. Tiền một khối với anh tha đi, tiền mà chứ. Vượt mò chanh. Đâu lịch tập, lịch tập ơi, bò bò đấy, bò bò extend đi đi. Đâu lịch tập ơi. Trốt, nóng tất tiết, nó mới được lê. Bố ta kì bật, bật nguyên tất nâu sở lọt, nâu sở lọt tại Việt Nam. Thì chắc đây lúc băng, thế nó bị lỗ tất. Đó, nâu lịch lúc, rộp mơ này ta. Nó sợ tăng, nó sợ tăng, nó sợ tăng. Right.
ខ្ញុំទៅគួងហើយណាមួយវាបើកទឹកវាបើកទឹកខោខាងលើដល់ខ្ញុំមួយទៀតវាបើកមកបំបុកតាត្រុកអូចៃឯត្រុកត្រាំងលិចលងត្រូវរកមើលថាហើយចូលបានហើយតម្លៃខោទៀតត្រង់ព្រោះត្រូវវាសើចត្រូវអត់អរគុណបងប្អូនដែលបានតាមដាន SKD នេះជួយវីដេអូក្រោយទៀតខ្លាំងអូយបានលឹងបើកឡានមកបើកឡាននេះឡានបើកឡានខំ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 ឡានទៅណាទៅឆៃអូខំឡានណាស់ខ្ញុំឆៃឡាននោះមកដាក់លេងទេនេះយើងជួយយឹតអានេះនេះប៉ាទេដល់កើតប៉ាទេមកដល់កើតតាំងនេះចាំវាកូនកើតអូតោឡានទៅទៅមកអូទូលហូចប្រាក់យើងដាក់ខ្លួនហើយឡានទៅនឹងហិចអូច្បើងនេះដៃហាញទៅទៅទៅណែមកឈប់អត់អស់ហើយយើងមកយើងដឹកធ្ងន់ហ្នឹងអញ្ចឹងហើយយើងដឹកធ្ងន់អូវាមកឆែឆែកន្លែងគូកាហ្វេឆែកន្លែងហ្នឹងមកគេបាក់គេទេបាក់ខ្ញុំទេទេចុះបើមានបើមានអាគេជូននេះបើបានមកជួយមកផងណាផ្លេចយកដ្រូនមក